lên giang ទីតាំងល្បែងប្រជុំមន់ស្ថិតនៅជាប់នឹងកាស៊ីណូឡាគីគឺទល់មកទៅគឺទល់នឹងពេលនេះនៅអនុញ្ញាតឲ្យប្រជាពលរដ្ឋខ្មែរចូលលេងយ៉ាងកក់ក្រើកក្រែងដល់ពលមានសមត្ថកិច្ចឬអាជ្ញាធរណាមានវិធានការអ្វីឡើយទីតាំងល្បែងប្រជុំមន់នោះស្ថិតនៅចម្ងាយតែប្រមាណ100ម៉ែត្រពីរង្វង់មូលច្រកទ្វារអន្តរជាតិប៉ោយប៉ែតដែលបើនិយាយឲ្យចំទៅនោះគឺស្ថិតនៅចំកណ្ដាលបេះដូងនៃក្រុងប៉ោយប៉ែតតែម្ដង បើតាមប្រភពពីប្រជាពលរដ្ឋបានដឹងថាចាប់តាំងពីកាស៊ីណូនេះត្រូវបានបើកដំណើរការគេឃើញថាទីតាំងល្បែងមួយនេះបានធ្វើសកម្មភាពយ៉ាងរលូនដោយគ្មានការហាមឃាត់ពីសំណាក់សមត្ថកិច្ចឬក៏អាជ្ញាធរថ្នាក់ក្រុងខេត្តអ្វីនោះឡើយជាមួយនឹងការបើកដំណើរការនេះដែរគេក៏សង្កេតឃើញថាមានសិទ្ធិតែខ្មែរចូលលេងយ៉ាងគគ្រឹកគគ្រេង បើយោងតាមប្រភពព័ត៌មាននានាបានបង្ហាប់ថាទីតាំងល្បែងប្រជុំមន់នេះគឺស្ថិតនៅលើដីរបស់លោកអុកញ៉ាហុងស៊ីផាដែលដីនេះត្រូវបានលោកផេងជួលដើម្បីបង្កើតកាស៊ីណូឡាគីដែលជាប់នឹងផ្លូវរង្វង់មូលច្រកទ្វារអន្តរជាតិប៉ោយប៉ែតផ្នែកខាងត្បូងតែតងនឹងការបើកដៃឲ្យពលរដ្ឋខ្មែរចូលលេងល្បែងក្នុងកាស៊ីណូនានាក្នុងក្រុងប៉ោយប៉ែតអេនអិនមិនអាចសុំការបំភ្លឺពីនាយកដ្ឋានសន្តិសុខផ្ទៃក្នុង ដែលប្រចាំការនៅក្រុងប៉ោយប៉ែតបានឡើយដោយពេលចិត្តទរស័ព្ទចូលត្រូវបានលោកកៅនេះនិយាយថាច្រឡំលេខសូមបញ្ជាក់ថាតាមច្បាប់របស់ប្រទេសកម្ពុជាប្រជាពលរដ្ឋខ្មែរមិនត្រូវបានអនុញ្ញាតឲ្យចូលលេងល្បែងនៅក្នុងកាស៊ីណូនេះនៅក្នុងក្រុងប៉ោយប៉ែតគឺជាការរំលោភបំពានច្បាប់ទាំងស្រុង